ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើត្រប៉ែសត្រប៉ែសនេះហើយនឹងត្រប៉ែខ្មៅនឹងគឺមានរសជាតិម្យ៉ាងម្នាក់ក៏ប៉ុន្តែត្រប៉ែសគឺមានរសជាតិផ្អែមជាងបន្តិចដូច្នេះតើបងប្អូនចូលចិត្តមួយណាដែរប្រសិនបើមានបងប្អូនណាចូលចិត្តពិសាត្រប៉ែខ្មៅគឺបងប្អូនអាចចុចលើ link ខាងលើគឺខ្ញុំបានបង្ហាញពីរបៀបធ្វើរួចមកហើយឬមួយក៏អាចចូលទៅក្នុងវីដេអូ description ក៏បានដែរតាមពិតទៅត្រប៉ែសគឺមានរសជាតិផ្អែមខ្លាំងរួចស្រេចមកហើយតែប្រសិនបើបងប្អូនចូលចិត្តផ្អែមខ្លាំងគឺបងប្អូនអាចដាំទឹកស្ករដើម្បីដាក់ពីលើបានហើយនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញពីរបៀបដាំទឹកស្ករថាតើធ្វើម៉េចដាំឲ្យមានរសជាតិឆ្ងាញ់ល្អចាឥឡូវនេះគឺយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺត្រូវយកអង្ករដំណើបហ្នឹងទៅលាងទឹកចេញឲ្យស្អាតរួចហើយគឺត្រូវដាក់ដាំដូចបាយយើងធម្មតាអញ្ចឹងការដាំបាយដំណើបនេះគឺយើងត្រូវដាក់ទឹកលើសអង្ករតែបន្តិចទេឬមួយក៏បងប្អូនអាចធ្វើម្យ៉ាងទៀតក៏បានដែរគឺយកអង្ករនោះទៅដាក់ចំហុយវិញចានៅពេលដែលយើងកំពុងតែដាក់ដាំបាយដំណើបហ្នឹងគឺយើងឆ្លៀតយកមេដំបែហ្នឹងមកកិនឲ្យហើយចំពោះអង្ករដំណើប1គីឡូគឺខ្ញុំប្រើមេដំបែចំនួន10គ្រាប់ក៏ប៉ុន្តែការប្រើប្រាស់មេដំបែនេះគឺអត់ដូចគ្នាទេដូច្នេះមុននឹងប្រើគឺសូមបងប្អូនទាំងអស់គ្នាអានពីរបៀបប្រើប្រាស់មេដំបែហ្នឹងនៅលើកញ្ចប់រៀងៗខ្លួនឬមួយប្រសិនបើបងប្អូនទិញមេដំបែពីផ្សារធម្មតាគឺបងប្អូនអាចសួរអ្នកលក់បានថាតើអង្ករដំណើប1គីឡូគឺត្រូវប្រើមេដំបែប៉ុន្មានគ្រាប់ចាមេដំបែរបស់យើងគឺបានកិនម៉ត់បានល្អហើយឥឡូវនេះគឺយើងនាំគ្នាមកត្រៀមស្លឹកចេកវិញម្ដងអញ្ចឹងមុននឹងយើងអាចយកស្លឹកចេកនេះមកប្រើបានគឺត្រូវលាងទឹកចេញឲ្យស្អាតរួចហើយជូតឲ្យស្ងួតបន្ទាប់មកយើងនឹងកាត់ស្លឹកចេកឲ្យទៅជាកំណាត់ខ្លីៗដើម្បីយកទៅទ្រាប់ដុំត្រប៉ែនីមួយៗបន្ទាប់ពីកាត់ស្លឹកចេករួចហើយគឺបាយដំណើបរបស់យើងឆ្អិនល្មមដូច្នេះគឺបងប្អូនត្រូវដួសវាដាក់នៅលើថាសរាបស្មើមួយរួចទុកវាឲ្យត្រជាក់បន្តិចសិននៅពេលដែលបាយដំណើបរបស់យើងបានត្រជាក់បន្តិចហើយគឺបងប្អូនត្រូវយកមេដំបែដែលយើងបានកិនឲ្យម៉ត់ល្អហ្នឹងមករោយពីលើបាយនោះរួចហើយត្រូវច្របល់ជាមួយនឹងបាយដំណើបហ្នឹងឲ្យចូលគ្នាឲ្យសព្វគឺបងប្អូនត្រូវច្របល់បណ្ដានិងរោយបន្ថែមបណ្ដារហូតដល់មេដំបែរបស់យើងនឹងអស់ហើយក៏លែងមានម្សៅសនៅលើបាយដំណើបយើងនោះទៀតចាឥឡូវនេះគឺមេដំបែគឺបានចូលសព្វល្អនៅក្នុងបាយដំណើបរបស់យើងរួចហើយមុននឹងយើងចាប់ផ្ដើមពូតបាយដំណើបគឺយើងត្រូវត្រៀមទឹកស្អាតកន្លះចានជាមួយនឹងអំបិល1ស្លាបព្រាកាហ្វេដើម្បីទុកប្រើនៅពេលដែលយើងពូតបាយទៅវាធ្វើឲ្យបាយនឹងស្អិតជាប់ដៃខ្លាំងពេលនោះគឺយើងអាចជ្រលក់ក្នុងទឹកអំបិលនោះបានអញ្ចឹងមុននឹងយើងប្រើទឹកអំបិលនោះគឺបងប្អូនត្រូវកូរអំបិលឲ្យវារលាយល្អនៅក្នុងទឹកនោះសិនតោះអញ្ចឹងយើងនាំគ្នាមកមូលបាយដំណើបទាំងអស់គ្នាជាដំបូងគឺយើងត្រូវជ្រលក់ដៃរបស់យើងនៅក្នុងទឹកអំបិលនោះរួចហើយគឺយើងបេះបាយដំណើបនោះមួយដុំរួចហើយមកពូតវាឲ្យចេញជារាងមូលចំពោះទំហំរបស់បាយដំណើបនោះគឺបងប្អូនចង់បេះធំក៏បានតូចក៏បានគឺអាស្រ័យទៅលើការចូលចិត្តរៀងៗខ្លួនចាគឺយើងត្រូវប្រើដៃទាំងសងខាងមកពូតវាឲ្យចេញជារាងមូលបែបនេះនៅពេលដែលវាចេញរាងមូលហើយគឺបងប្អូនអាចប្រើស្លឹកចេកមួយសន្លឹកមកទ្រាប់ពីក្រោមបានអញ្ចឹងបងប្អូនត្រូវបន្តពូតបាយដំណើបបែបនេះរហូតដល់បាយដំណើបរបស់យើងអស់ទៅហើយកុំភ្លេចជ្រលក់ដៃផងប្រសិនបើវាស្អិតពេកនៅពេលដែលពូតបាយរួចរាល់ហើយគឺយើងត្រូវយកស្លឹកចេកមួយបន្ទះធំមកគ្របពីលើរួចហើយត្រូវគ្របគម្របឆ្នាំងនោះឲ្យជិត
រួចហើយគឺត្រូវយកក្រណាត់មករុំវាមួយជាន់ថែមទៀតដើម្បីឲ្យវានឹងហប់បានល្អនៅពេលដែលបងប្អូនរុំបានជិតល្អហើយគឺបងប្អូនត្រូវយកវាទៅដាក់នៅកន្លែងដែលមានកម្ដៅអ៊ុនៗរយៈពេលពី2ទៅ3ថ្ងៃចាឥឡូវនេះគឺយើងនាំគ្នាមកមើលពីរបៀបដាំទឹកស្ករវិញម្ដងដូចខ្ញុំបានបញ្ជាក់តាំងពីដំបូងអញ្ចឹងត្រប៉ែសនេះគឺមានរសជាតិផ្អែមស្រេចរួចមកហើយតែចំពោះបងប្អូនណាដែលចូលចិត្តរសជាតិផ្អែមខ្លាំងគឺបងប្អូនអាចដាក់ទឹកស្ករនេះបន្ថែមពីលើបានទឹកស្ករដែលខ្ញុំធ្វើនេះគឺខ្ញុំប្រើស្ករសចំនួនកន្លះខាប់លាយជាមួយនឹងទឹកចំនួន1ខាប់ចាអញ្ចឹងគឺបងប្អូនត្រូវប្រើភ្លើងមធ្យមហើយវិធីក្នុងការដាំទឹកស្ករនេះគឺមិនមែនត្រឹមតែកូរឲ្យវាពុះហើយយើងលើកចុះពីភ្លើងនោះទេដូច្នេះនៅពេលដែលយើងបើកភ្លើងហើយគឺបងប្អូនត្រូវកូរវាឲ្យជាប់ដៃរហូតដល់ទឹកនោះបានពុះល្អនៅពេលដែលទឹកស្កររបស់យើងពុះហើយគឺបងប្អូនកុំអាតន់បិទភ្លើងព្រោះថានៅពេលដែលយើងបិទភ្លើងទឹកស្ករយើងវានឹងរាវបែបនេះគឺអត់ឆ្ងាញ់ទេដូច្នេះគឺបងប្អូនត្រូវបន្តកូរវានៅលើភ្លើងនឹងរយៈពេល5នាទីបន្ថែមទៀតគឺយើងត្រូវបន្តកូរវានៅលើភ្លើងនឹងរហូតដល់យើងឃើញស្ករនឹងវាក្រាមៗនៅតាមមាត់ឆ្នាំងរបស់យើងហើយស្កររបស់យើងក៏ចាប់ផ្ដើមរាងធ្ងន់ជាងមុនដែរទឹកស្កររបស់យើងគឺធ្វើបានរួចរាល់ហើយនៅពេលដែលទឹកស្ករនឹងឡើងត្រជាក់គឺវាចេញខាប់បែបនេះចាននេះយើងបកមកមើលត្រប៉ែរបស់យើងវិញគឺបានផ្អាប់រយៈពេល3ថ្ងៃរួចមកហើយគ្រាន់តែស្រ័យថង់ហើយគឺយើងធុំក្លិនត្រប៉ែនោះចេញមកក្រៅតែម្ដងត្រប៉ែសរបស់យើងលើកនេះគឺចេញទឹកបានល្អមែនទែននៅពេលណាដែលត្រប៉ែរបស់យើងកាច់ទឹកបានច្រើនល្អបែបនេះគឺបងប្អូនមិនចាំបាច់ដាំទឹកស្ករដាក់ពីលើបន្ថែមទៀតទេនៅពេលដែលត្រប៉ែរបស់យើងចេញក្លិនបានល្អនិងមានរសជាតិផ្អែមហើយគឺបងប្អូនអាចយកវាទៅដាក់នៅក្នុងទូទឹកកកបានចាវិធីធ្វើត្រប៉ែសគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយកុំភ្លេចជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយណាមួយទៀតប្រសិនបើបងប្អូនអត់ទាន់ Subscribe នៅក្នុង YouTube Channel របស់ខ្ញុំទេក៏សូមជួយ Subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតជម្រាបលា